តារាចម្រៀងនិងពិធីការនី Baby ប្រកាសលក់ដីបន្ទាន់ជំរះមន្ទិលគូស្នេហ៍អាចកំបាំងកញ្ញា Baby ដែលបានប្រកាសលក់ផ្ទះមួយល្វែងនៅទល់មុខពោចិនតុងពុំតាន់ទាំងដាច់ផងស្រាប់តែពេលនេះស្រីស្រស់រូបនេះបន្ថែមការដាក់លក់ដីជាងកន្លះហិកតាថែមទៀតដែលមានទីតាំងនៅផ្លូវ51ទំហំដីដល់ទៅ5040ម៉ែត្រការ៉េអញ្ចឹងបើលក់ដាច់ដោយបំណងស្រីស្រស់នឹងទទួលបានទឹកប្រាក់រហូតទៅដល់ជាង150,000ដុល្លារឯណោះការលក់ដីរបស់តារាចម្រៀងផលិតកម្មថោននៅពេលនេះទំនងជានាងចង់ឆ្លើយតបរឿងគេសង្ស័យថាស្រីស្រស់រូបនេះមានគូស្នេហ៍ឧបត្ថម្ភហេតុនេះហើយបានជាពេលនេះ Baby ចង់ធ្វើឲ្យមនុស្សមួយចំនួនភ្លឺភ្នែកតាមរយៈការដាក់លក់ដីដែលបញ្ជាក់ថានាងគ្មានប្រុសណានៅពីក្រោយខ្នងដោយគេចោទនាងនោះឡើយអ្នកស្រីប៊ុនណារីដែលជាម្ដាយបានអះអាងជំនួស Baby ថារឿងនេះជាការពិតព្រោះដីនោះគាត់ក៏ដូចជាកូនស្រីបានទិញជាង3ឆ្នាំមកហើយតែពេលនេះបានចំណេញគួសមទើបដាក់លក់ដើម្បីយកលុយទៅធ្វើផ្ទះជួលនៅដីមួយកន្លែងទៀតនៅផ្លូវ51នឹងដែរអ្នកស្រីណារីអះអាងបន្ថែមថាយើងចង់លក់ដីនេះមកធ្វើជាផ្ទះជួលព្រោះយើងមានដីមួយកន្លែងទៀតនៅផ្លូវ51នឹងដែរកាលចិនមកច្រើនដីនឹងគេឲ្យថ្លៃដែរតែកាលនឹងខ្ញុំមិនទាន់ត្រូវការលុយតែពេលនេះខ្ញុំនឹងកូនស្រីចង់យកលុយលក់ដីនឹងមកធ្វើផ្ទះជួលអញ្ចឹងតើបចង់លក់ចេញវិញចំពោះផ្ទះខ្ញុំនៅទល់មុខពោចិនតុងនោះនៅតែលក់មិនទាន់ដាច់មែនព្រោះគេមិនទាន់ត្រូវថ្លៃហើយខ្ញុំក៏មិនត្រូវការលុយបន្តដែរអញ្ចឹងបានលក់មិនទាន់ដាច់នឹងនេះជាការបញ្ចេញទ្រព្យជាលើកដំបូងរបស់ស្រីស្អាត Baby ខណៈដែលកន្លងមកមនុស្សមួយចំនួនឆ្ងល់ថាតើនាងបានលុយមកពីណាផ្លាស់ប្ដូររថយន្តទំនើបជាបន្តបន្ទាប់ហើយលេចឮថាទិញផ្ទះវីឡាទៀតទើបធ្វើឲ្យអ្នកខ្លះមានការសង្ស័យថានាងមានគូស្នេហ៍ឧបត្ថម្ភក្រោយខ្នងតែតាមការពិតគឺ Baby ត្រូវបានលក់ដីសោះគេមិនដឹងថាក្រៅពីមានដីធំនៅតាមផ្លូវ51នោះ Baby មានដីកន្លែងណាទៀតទេស្របពេលដែលព័ត៌មានថាតារាចម្រៀងផលិតកម្មថោនរូបនេះប្រកាសលក់ដីពេលនេះដើម្បីយកលុយបង្គ្រប់សាងសង់ផ្ទះតាមការអះអាងម្ដាយរបស់ Baby អ្នកស្រីប៊ុនណារីបានអះអាងថាគាត់ផ្ទាល់នឹងព្រមលក់ដីនោះក្នុង1ម៉ែត្រការ៉េតម្លៃ30ដុល្លារហេតុនេះហើយបើលក់ដាច់ស្រីស្អាត Baby ទទួលបានប្រាក់151,200ដុល្លារឯណោះលើទំហំផ្ទៃដី5040ម៉ែត្រការ៉េគេនៅចាំមើលថាតើមានអ្នកណាទៀតនៅសង្ស័យថា Baby មានគូស្នេហ៍ឧបត្ថម្ភនោះនៅពេលដែលស្រីស្អាតមានដីលក់ម្ដងដល់ទៅជាងកន្លះហិកតាឯណោះអ្នកស្រីប៊ុនណារីសូមមិនតន់ធ្វើការអត្ថាធិប្បាយរឿងទិញផ្ទះវិឡានោះទេដោយអ្នកស្រីថាការលក់ដីនោះគឺផ្ដោតទៅលើការធ្វើផ្ទះជួលប៉ុណ្ណោះកញ្ញាជុំរចនាពេជ្រហៅ Baby បានក្លាយទៅជាតារាចម្រៀងនៃផលិតកម្មថោន
ហើយតាមរយៈការមានរូបសម្រស់ស្រស់ស្អាតនិងពូកែតុបតែងខ្លួនព្រមទាំងមានក្បាច់រាំយ៉ាងរស់រវើកនោះ Baby មានភាពទាក់ទាញមិនចាញ់ Rabbit ប៉ុន្មានឡើយយ៉ាងណាពិធីការនីទ្រទស្សន៍ CTN រូបនេះអះអាងថានាងគ្មានបំណងប្រកួតប្រជែងជាមួយ Rabbit ឬតារារៀមច្បងផ្សេងៗទៀតនៅត្រនំថោននោះឡើយគឺប្រឹងរៀងៗខ្លួនប៉ុណ្ណោះចាប្រិយមិត្តទស្សនិកជននេះជាព័ត៌មានដែលតាក់ទងទៅនឹងតារាចម្រៀងកញ្ញា Baby ដែលគាត់ប្រកាសលក់ដីជាងកន្លះហិកតាដែលគ្រាន់តែលក់ដាច់នោះគឺបានប្រាក់$100,000កន្លះឯណោះដែលបញ្ចប់មន្ទិលសង្ស័យទាំងឡាយដែលថាគាត់បដូររថយន្តក៏ដូចជាគាត់ទិញផ្ទះចានោះបានលុយមកពីការឧបត្ថម្ភនៅពីក្រោយខ្នងតាមរយៈចាគូស្នេហ៍អីអញ្ចឹងប៉ុន្តែធៀបពិតគឺมันមានអ្នកណាជួយគាត់ទេដោយសារតែគាត់មានដីច្រើនកន្លែងហើយលក់ម្ដងបានរាប់លានដុល្លារឯណោះចាគឺរាប់សែនដុល្លារអញ្ចឹងគ្មានបរិះណាជួយឧបត្ថម្ភគាត់នោះទេការដូរម៉ូតរថយន្តក៏ដូចជាការទិញផ្ទះចាគួរឲ្យដឹងផងដែរថាការលក់ដីលើកនេះសម្រាប់តារាចម្រៀង Baby គឺយកលុយទៅធ្វើផ្ទះជួលផងដែរគឺសាងសង់ផ្ទះជួលលក់ដីធ្វើផ្ទះជួលផងដែរចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា